ការរៀបចំមហាប្រចាំថ្ងៃគឺសំខាន់ណាស់ពីព្រោះកាលណាដែលយើងរៀបចំមហាមិនទៀងពេលធ្វើឲ្យកូនយើងមិនសូវហូបអាហារឬក៏ធ្វើឲ្យវាមិនចង់ហូបអាហារបាទព្រោះកាលណាដែលយើងរៀបចំអាហារប្រចាំថ្ងៃទៀងពេលធ្វើឲ្យកូនយើងហូបអាហារបានច្រើនហើយពួកវាចូលចិត្តនឹងហូបអាហារព្រោះវាដឹងពីពេលហូបបាទបើសិនតែយើងរៀបចំមិនល្អធ្វើឲ្យកូនយើងសុខភាពមិនល្អហើយវាគិតតែកាត់បន្ថយគីឡូចុះទៀតអាហារពិសេសសម្រាប់កុមារពី0ដល់6ខែគឺការបំបៅដោះតែមួយមុខគត់មិនបាច់ផ្ដល់អ្វីបន្ថែមទៀតទេសំបីតែទឹកដោះម្ដាយតែមួយមុខគត់អាចគ្រប់គ្រាន់សម្រាប់ទារកហើយហើយមានសារៈសំខាន់មិនបាច់ផ្ដល់អ្វីបន្ថែមទៀតទេអាហារពិសេសសម្រាប់កុមារពី0ខែរហូតដល់6ខែគឺទឹកដោះម្ដាយព្រោះទឹកដោះម្ដាយជាទឹកដោះមួយដែលមានជីវជាតិស្ទើរតែគ្រប់ទាំងអស់លើជូនដល់រឿងកាយរបស់កុមារបាទមិនដែរពេលដែលកុមារមានអាយុពី6ខែឡើងទៅយើងផ្ដល់ត្រូវផ្ដល់អាហារដែលជ្រាជ្រាយទុនព្រោះពេលឲ្យកូនតូចដល់ពេលគាត់អាយុ6ខែឡើងគាត់ត្រូវការអាហារបន្ថែមដើម្បីត្រួតត្រងនៅរាងកាយរបស់គាត់ព្រោះរូបរាងកាយគាត់ត្រូវការនៅសារធាតុចិញ្ចឹមបន្ថែមទៀតទាក់ទងនឹងការផ្ដល់អាហារដំបូងឲ្យជនកាលឲ្យមានជប់ការលំបាកជនកាលឲ្យអាយកុមារអត់សូវចង់ហូបទេបាទបាទអញ្ចឹងហើយដល់ពេលយើងជួបផលលំបាកយើងឲ្យម្ដាយដូចជាម្ដាយឪពុកយើងត្រូវតែយកចិត្តទុកដាក់ជាយាមដើម្បីលងលោមគាត់លើកទឹកចិត្តឲ្យបញ្ចូលគាត់ដើម្បីឲ្យគាត់ហូបអាហារបានច្រើនបាទមានអារម្មណ៍ថាពិបាកពីព្រោះគាត់ពីដែលក្រមអាយុ6ខែគាត់អត់ដែលបានហូបហើយអាហារបន្ថែមទេដល់ពី6ខែឡើងទៅគាត់ត្រូវព្យាយាមក្នុងការហូបនៅអាហារបន្ថែមព្រោះគាត់មិនមានភាពស៊ាំពីដើមដែលគាត់អត់ធ្លាប់បានហូបយើងគួរតែព្យាយាមបញ្ចុះកូនបន្ថែមនិយាយលួងលោមជួយយើងត្រូវនិយាយលួងលោមកូននិយាយពាក្យទន់ភ្លន់ហើយសម្លឹងមើលមុខកូនពេលដែលកូនមិនហូបយើងអត់មានអារម្មណ៍ខឹងទេទុំមិនចម្លែងចង់ដើម្បីដល់អាហារដំបងដល់កូនឲ្យគាត់ហូបបានច្រើនយើងត្រូវមានយុទ្ធសាស្ត្រផ្សេងផ្សេងគ្នាតែសម្រាប់ខ្ញុំយើងត្រូវតែលួងលោមឬក៏យើងត្រូវតែបិទទូរស័ព្ទបិទទូរទស្សន៍ហើយតាមព្យាយាមបញ្ចុះគាត់បិឆោតឬលងលោមគាត់ថាហូបមហូបនេះត្រូវតែមានរូបរាងស្អាតឬក៏ឆ្លាតបាទហើយយើងត្រូវព្យាយាមបីគាត់មិនហូបយ៉ាងណាក៏ដោយយើងត្រូវព្យាយាមឲ្យគាត់ហូបនំតិចដើម្បីឲ្យគាត់ដឹងរសជាតិនិងដឹងពីមហូបនោះថាមហូបនោះមានអត្ថន័យយ៉ាងណាហេតុអីបានយើងខំឲ្យគាត់ហូបព្រោះដើម្បីឲ្យគាត់យើងត្រូវរៀបរាប់ពីគុណតម្លៃនៃមហូបអាហារថាយើងហូបទៅដើម្បីមានសុខភាពល្អឲ្យមានកម្លាំងមាំមួនរូបរាងកាយស្អាតបានគាត់ហូបបើយើងមិនចេះមានយុទ្ធសាស្ត្រប្រាប់គាត់ទេគាត់អត់ហូបទេព្រោះគាត់ថាហូបនោះហូបទៅដើម្បីអ្វីបើយើងរៀបរាប់ឲ្យគាត់ដឹងពីគុណតម្លៃនៃម្ហូបអាហារនោះទៅបានគាត់ញ៉ាំមួយយើងបាទអូនប្រោះញញឹមប្រោះទាំងនឹងកាយើងអួតទឹកលេងទាំងពីកាយយ៉ាញញឹមច្រងកែសាសាច់ខ្មៅមត់